ស្ដីអ្នកនេះមួយថ្ងៃនេះគឺយើងមកលេងហ្គេម Minecraft ទៀតហើយហើយគឺថារយៈនេះគឺខ្ញុំខានចេញវីដេអូយូរមែនតើហើយវីដេអូដែលខ្ញុំចេញចុងក្រោយគេមកហើយគឺតាពីមួយខែមុនមកហើយមូលហេតុដែលខ្ញុំអត់បានផុសវីដេអូឡើងយូរដល់មួយខែនេះតាពីខ្ជិលបាទហើយណាមួយវាអត់ដឹងផុសពីស្អីព្រោះវាអត់ដឹងធ្វើពីអីអញ្ចឹងគឺថ្ងៃនេះគឺយើងមកលេងហ្គេម Minecraft ហើយយើងចូលម្ដងនឹងខ្ញុំគឺយើងបានហឹបមួយយើងយកថតយកអីមកឥឡូវគឺយើងកាប់ហឹបហ្នឹងមកបាទបាននំប៉័ងហើយបានស្អីមើលបានកូនឈើបានអីអញ្ចឹងគឺនំប៉័ងបាទគឺអ្វីដែលសំខាន់គឺនំប៉័ងនេះយើងchannel ខ្ញុំគឺជា channel នំប៉័ងបាទអញ្ចឹងគឺយើងយកតែនំប៉័ងមកបានហើយយើងយកអត់យកត្រីយកអីយកតែនំប៉័ងខ្ញុំស៊ីតែនំប៉័ងទូចញ៉េបកោះចឹងយើងធ្វើការហែទឹកមកនេះមានគោមួយទេមាននេះមានជាមកកាប់យកស៊ីទាំងអស់នេះទុយងំចាគោក្នុងតែមិនខ្លះស្រីវាតាមអាប់ដេតនេះអានេះគឺវាស្អីលោមែនតើបាទវាកាប់វាស្អីចលៃស្អីចម្លែកអូខេចាឥឡូវយើងឃើញផ្ទះអ្នកភូមិនេះយើងចូលមកព្រោះផ្ទះអ្នកភូមិគឺវាល្អជុំទៅល្អមកយើងបើយើងមានផ្ទះអ្នកភូមិដូចយើងមានយើងមានព្រះជាខ្លួននេះកាប់ស្រូវនេះយើងយកទៅធ្វើនំប៉័ងព្រោះខ្ញុំស៊ីនំប៉័ងហើយយើងកាប់ស្រូវមកឥឡូវយើងត្រូវការតែកន្លែងស្អីយើងត្រូវការតែកន្លែងហូរអីស៊ីតែយើងមាននំប៉័ងហើយដែរយើងស៊ីនំប៉័ងទៅយើងត្រូវការផ្ទះហើយផ្ទះខ្វាយនេះផ្ទះខ្ញុំទៅដល់ផ្ទះខ្ញុំទៅហើយមានស្អីនេះខ្ញុំយល់ថាយើងបាយវាមកយើងធីបាយវាមកកើតមកចេះងាប់អញអូខេនេះប៉ុណ្ណឹងវាមកហូរយ៉ាងកើតបានចុងហ៎ទៅវាយមិនបាច់ប្រើបថៅធ្វើស្អីយើងក៏លោកប្រូយើងប្រើដៃវាយពងងាប់ហើយបានដៃ5ដុំវាធ្វើស្អីចឹងយើងក្រាស់ស្អីនេះមកហើយយើងកាត់ថ្មចឹងគឺយើងកាត់ថ្មយើងមានដែកចឹងយើងធ្វើនេះpickaxeដែកដើម្បីហូរ diamond តែឥឡូវយើងអត់ទាន់ទៅហូរ diamond ថាពីយកអត់មានរបស់របរអីដើម្បីចោះទៅកន្លែងជ្រៅបានឲ្យយើងសង្ងំណាលើសិនណាចឹងយើងត្រូវការកាប់ថ្មកាប់ដែកកាប់ឈើកាប់អីដើម្បីយកមករੂសិនណាបើឥឡូវយើងថែមមកមាន creeper អាហ្នឹងផ្ទុកអូសំណាវានៅក្នុងទឹកតែមកងាប់អ្នកភូមិនេះអញនឹងប៊ីងាប់សារវាស្មារខ្មោចនេះជើងមានជាអូខេតែយកមានកាប់វាទេខ្ជុងយើងយកខ្ជុងយកទៅដុត copper នេះបាទណានេះ copper ហ្នឹងគឺយើងអាចប្រើកើតគឺយើងអាចយកមកដុតហើយយកមកបាទស៊ីអត់ប្រយោជន៍យើងទុកយើងទៅហូររុករកភូមិនឹងតទៀតបាទភូមិនឹងវាធំចឹងយើងរុករកអត់អស់ហើយណាមកឥឡូវយើងអត់មានដែកប្រើខ្ញុំគិតចង់រត់ដែកបានជ្រើតប៉ុន្តែឥឡូវគឺនេះយើងមានកន្លែងនេះគឺដែកគឺប្រហែលជានៅវិសវលចឹងរោកន្លែងហ្នឹងដូចនេះយើងបានដែកអានខូលច្រឡំខូលយើងកាប់ស្អីគេ copper នេះដើម្បីយក copper ទៅដុតហើយខ្វះស្អីកន្លែងដុតយើងដាក់ចូលមកហើយយើងត្រូវការខ្ជុំយកមកពីណាខូលខ្ជុំដល់រកខ្ជុំនៅនឹងខ្ជុំណាយើងមើលទៅសភាពណា
នេះកោះនឹងស្អីអញ្ចឹងបើសិនជាអ្នកថាគឺយើងនឹងអភិវឌ្ឍកោះនឹងឲ្យខ្លាយទៅជានគរមួយបាទនគរមានកូនគោហើយហ្នឹងសំខាន់អត់អីស៊ីនេះកូនគោនេះម៉ែមើលកូនគោឈួតអញម៉ែងាប់ហើយងួនៅដើម្បីអីទៀតណាអូងាប់ម៉ែងាប់ហើយអូនៅដើម្បីអីទៀតនេះដេទៀតភ្លឺពេលហ្នឹងភ្លឺអីយើងនេះមែនហឹបនេះយើងកាប់ហឹបហ្នឹងមកអូខេស្ពីយកគាត់ចោលបាត់ហ្នឹងអត់បញ្ចោលយ៉ាងឥឡូវគឺយើងនឹងរៀបខ្ញុំនឹងរៀបចំកន្លែងហ្នឹងទៅជាកន្លែងផ្ទះហើយយើងដាក់វ៉ាន់ដាក់អីហ្នឹងអញ្ចឹងគឺឥឡូវគឺខ្ញុំនឹងយើងធ្វើស្អីនេះយើងធ្វើណាគាត់ថៃឥឡូវយ៉ាងមិនឈើពីអញ្ចឹងយើងត្រូវធ្វើមើលទៅសក់ហ្នឹងនេះឆ្លើយមិនចូលពៀនផ្ទះគេឈួតវាចូលមកលួចស្អីផងខ្ញុំអញ្ចឹងយើងកាប់វាជាមានកាប់យកស៊ីអូតាក់ផ្ទះឯងអញ្ចឹងគឺនេះកន្លែងនេះស្អីឡាងឹតនេះអត់មានខ្ជុងទេអញ្ចឹងយើងបាច់ខលវាអូខេចានេះអូខេអត់អីតិចធ្លាក់ងាប់ឈប់អូផុតអញ្ចឹងគឺយើងការចូលឡានហើយចូលរងងាប់ទៅចូលកាប់ថ្មយើងថាហៅដៃបណ្ដាលើអត់មានដៃនឹងហៅមកណាព្រោះឥឡូវយើងនៅតំបន់នេះវាយើងរុករោគភពនឹងសិនតែរុករោគនឹងរុករោគដល់ណារុករោគបានលួយភពហ្នឹងខ្ញុំគិតថានឹងចង់យកកន្លែងធ្វើកន្លែងយើងមកតែវាងាត់ពេកអូណាសេងយើងកាប់នេះអូនេះមានខ្ជុំនេះមានជ្រៅហ្នឹងអូមានដីស្បែកជាប់គ្នាមែនយើងដៃជុងយើងយកដៃយកទៅដុតដើម្បីយកជុងអីយកដៃយកទៅដុតដើម្បីយកដៃហ្នឹងយកទៅធ្វើរបស់អីប្រើអញ្ចឹងប្រយ័ត្នមានរបស់ប្រើទេយើងអាចប្រើរបស់ថ្មរបស់ឈើយើងត្រូវតែប្រើរបស់ដែកយើងត្រូវតែធ្វើអ្នកជោគជ័យយ៉ាងអត់មានតែប្រើរបស់ឈើរបស់ថ្មទេរបស់ឈួរយើងត្រូវតែប្រើរបស់ដែកអូខេហ្នឹងគឺយើងនឹងដូរកន្លែងយើងដុតគឺយើងយកអានេះជាកន្លែងផ្ទះយើងនៅដាក់អីវ៉ាន់នេះគឺជាផ្ទះយើងធ្វើការអញដើរទៅវិញទៅមកអញ្ចឹងគឺយើងដាក់ហោងនេះបិទភ្លើងបិទអាឡាវ៉ាចោលនេះអញ្ចឹងអានេះកន្លែងមានអីកើតពីខ្លួនអូខេអញ្ចឹងយើងមានជាមងាប់មួយចានេះគឺមានអ្នកភូមិយើងឲ្យវាមកនៅក្នុងភូមិយើងហើយវាមានភាពរស់រវើកហើយមានអ្នកភូមិវាជាប់នៅលើនេះដូចភូមិយើងស្ងាត់ជាងមុនអត់សូវមានអ្នកភូមិដែលមានកសិករពី3ក្បាលដែលឲ្យវាធ្វើការអាចអស់ហ្នឹងយើងមកនេះមកមានអីអូមានម៉ែបអត់មើលទេម៉ែបអត់ចោលណាអត់ចោលចឹងបាត់មើលទេតែឈួតនឹងទៅជាប់ទៅលៀនហ្នឹងកាប់ងាប់ចេះឆ្អែតតភ្លើមកជាប់ណាលើហ្នឹងគេកាប់ងាប់ហើយនោះមើលចេញជួយវាឆ្លាតចុងមើលលក់ស្អីម៉ែបាច់តែរបស់នេះឈួតហ្នឹងបាច់លក់អីវិញឥឡូវខ្ញុំគិតចង់ប្រភពចំណុំវិញយើងអានេះវាយកខ្ជុងលក់ខ្ជុងបានត្បូងបានលុយខ្ជុង15ហើយខ្ជុងក្រហមមួយវេទនីចង់ងំខ្ជុង5ទៀតហើយតែមកអីយើងត្រង់សិនណាខ្ញុំគិតថាវីដេអូនេះមានតែប៉ុណ្្នឹងដែរដោយសារតែគឺយើងលេងយូរដែរហើយ
ចាំអេពីសូតក្រោយអញ្ចឹងទៅស្អែកគឺខ្ញុំនឹងផុសវីដេអូថែមទៀតហើយគឺខ្ញុំនឹងចាប់ផ្ដើមផុសវីដេអូឲ្យបានញឹកញាប់ជាងហ្នឹងគឺចាប់ផ្ដើមផុសឲ្យបានច្រើនណាដើម្បីឲ្យមានអ្នកមើលច្រើនស្អាពីមិនខានផុសមួយខែហ្នឹងគឺធ្វើឲ្យអ្នកមើលគេធ្លាក់ខ្លាំងមែនតើបាទអត់មានអ្នកមើលទេហើយអ្នកមើលថ្មីហ្នឹងក៏អត់មានដែរបាទអញ្ចឹងគឺហ្នឹងហើយលេចជួបគ្នាក្រោយបាយបាយ